សាច់រឿងនៃការជាប់បាក់ឌុបរបស់ខ្ញុំបើគិតពីដើមឆ្នាំរហូតដល់ឆមាសទី2ខ្ញុំគឺជាសិស្សម្នាក់ដែលខ្សោយខ្លាំងមែនទែនប៉ុន្តែបញ្ចប់ពីឆមាសទី2រហូតដល់ថ្ងៃប្រឡងបាក់ឌុបខ្ញុំបានអភិវឌ្ឍខ្លួនឯងរហូតតតែអាចជាប់បាក់ឌុបបានអញ្ចឹងតើគ្រាយើងចង់ដឹងថាតើនៅក្នុងចន្លោះពេលមួយហ្នឹងខ្ញុំបានធ្វើរឿងអ្វីខ្លះទើបធ្វើឲ្យខ្ញុំអាចវិវត្តខ្លួនឯងពីសិស្សម្នាក់ដែលខ្សោយរហូតតតែអាចប្រឡងបាក់ឌុបជាប់បានអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងចែករំលែកគ្នាយើងរឿងចំនួន4ដែលខ្ញុំបានធ្វើនៅក្នុងចន្លោះពេលមួយនោះព្រឹកមួយមុនចេញទៅរៀនមានព្រឹកមួយនៅពេលដែលខ្ញុំរៀបចេញទៅរៀនខ្ញុំក៏បានទៅសុំលុយម្ដាយរបស់ខ្ញុំដូចសព100 ដងប៉ុន្តែនៅពេលនោះនៅពេលដែលគាត់បានហុចលុយមកឲ្យខ្ញុំហើយគាត់ស្រាប់តែនិយាយឃ្លាមួយមកថានេះលុយកូនហើយខំប្រឹងរៀនឆាប់រកការងារបានធ្វើនឹងគេឃ្លាមួយនេះគឺវាពិតជាមានឥទ្ធិពលខ្លាំងមែនទែនមកលើជីវិតរបស់ខ្ញុំហើយរាល់ពេលដែលខ្ញុំគិតទៅដល់ឃ្លាមួយនោះវាធ្វើឲ្យខ្ញុំមើលឃើញកាន់តែច្បាស់ពីជំរឿចិត្តពីក្តីស្រឡាញ់របស់គាត់មកកាន់រូបខ្ញុំផ្ទាល់ហើយមកទល់ពេលសប្តាហ៍នេះក៏ខ្ញុំនៅតែគិតខ្ញុំនៅតែចងចាំនៅឃ្លាមួយនេះដក់ជាប់នៅក្នុងដួងចិត្តរបស់ខ្ញុំតែម្ដងហើយខ្ញុំអាចនិយាយបានថាឃ្លាមួយនេះហើយគឺជាចំណុចចាប់ផ្ដើមនៃការអភិវឌ្ឍខ្លួនរបស់ខ្ញុំចាប់ផ្ដើមជាមួយនឹងមុខវិជ្ជាដែលខ្លួនឯងខ្សោយគ្នាយើងដែលធ្លាប់ទស្សនាវីដេអូរបស់ខ្ញុំមុនប្រកាសជាដឹងច្បាស់ហើយថានៅការនោះខ្ញុំគឺជាសិស្សម្នាក់ដែលខ្សោយគីមីខ្លាំងមែនទែនហើយនៅពេលដែលឆមាសទី2បានចូលមកដល់ខ្ញុំក៏បានសាកល្បងផ្សារភ្ជាប់ខ្លួនឯងជាមួយនឹងមុខវិជ្ជាគីមីវិទ្យាដែលខ្ញុំបានចាប់ផ្ដើមទៅលើការសិក្សាស្រាវជ្រាវពីមូលដ្ឋានគ្រឹះរបស់វាបន្តិចម្ដងហើយជាលទ្ធផលចុងក្រោយបើទោះបីជាខ្ញុំមិនបានវិវត្តខ្លួនឯងឲ្យក្លាយទៅជាសិប្បករគីមីក៏ដោយក៏វាធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អជាមួយនឹងមុខវិជ្ជាមួយនេះជាងមុនផងដែរគ្រាយើងអាចសម្គាល់មើលខ្លួនឯងផ្ទាល់បានថាបើសិនជាយើងមានមុខវិជ្ជាណាមួយដែលយើងរៀនខ្សោយហើយនៅពេលដែលយើងគិតទៅដល់មុខវិជ្ជាមួយហ្នឹងវាធ្វើឲ្យយើងខ្ជិលវាធ្វើឲ្យយើងភ័យខ្លាចហើយពេលខ្លះទៀតវាធ្វើឲ្យយើងមិនចង់ឮមិនចង់គិតអំពីមុខវិជ្ជាមួយហ្នឹងតែម្ដងប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមយល់ពីវានោះវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងលែងសូវមានសម្ពាធដូចជាពេលមុនទៀតហើយធ្វើវិញ្ញាសាឆ្នាំប្រឡងមុនខ្ញុំចាំបានថានៅការនោះគឺវិញ្ញាសាបាក់ឌុបចាប់តាំងពីឆ្នាំ2015រហូតដល់ឆ្នាំ2021គឺខ្ញុំធ្វើត្រឡប់ចុះត្រឡប់ឡើងច្រើនលើកច្រើនសារខ្លាំងមែនតើហើយគុណសម្បត្តិនៃការទៅធ្វើវិញ្ញាសានៅឆ្នាំចាស់ហ្នឹងគឺវាអាចធ្វើឲ្យគ្នាយើងនឹងបង្កើនជំនឿចិត្តមកលើខ្លួនឯងបានន័យថានៅពេលដែលយើងអាចដោះស្រាយនៅប្រភេទវិញ្ញាសាស្តង់ដារនៃការប្រឡងបាក់ឌុបបានវាជាសញ្ញាមួយដែលប្រាប់យើងថាយើងក៏អាចដោះស្រាយវិញ្ញាសាដែលនឹងចេញនៅក្នុងឆ្នាំដែលយើងបានប្រឡងនេះដែរហើយមួយវិញទៀតនៅពេលដែលយើងបានទៅធ្វើច្រើនទៅលើវិញ្ញាសានៅក្នុងឆ្នាំចាស់វាធ្វើឲ្យយើងកាន់តែមានការស្វែងយល់អំពីប្រភេទទម្រង់នៃវិញ្ញាសានីមួយៗទៅតាមមុខវិជ្ជាផ្សេងដែលយើងត្រូវទៅប្រឡងបាក់ឌុបហ្នឹងបានន័យថាយើងអាចមើលឃើញថាអូបើវិញ្ញាសាគណិតគេចេញជាប្រភេទបែបម៉េចហើយរូបគេចេញប្រភេទបែបម៉េចភូមិគេចេញនៅក្នុងប្រភេទបែបម៉េចហើយបំរើបំរួលវិញ្ញាសានៅក្នុងឆ្នាំនីមួយៗពីមួយឆ្នាំទៅមួយឆ្នាំតើវាមានការប្រែប្រួលបែបម៉េចអានេះគឺសុទ្ធតែជាចំណេះដឹងដែលយើងត្រូវដឹងហើយបើសិនជាយើងដឹងអំពីវាបានកាន់តែច្រើនវាធ្វើឲ្យសម្ពាធវាធ្វើឲ្យភាពភ័យខ្លាចនៅក្នុងការប្រឡងបាក់ឌុបរបស់យើងកាន់តែកាត់បន្ថយទៅតាមនឹងដែរខ្លាចជួបរឿងដែលខ្លួនឯងគិតនៅពេលដែលធ្លាក់បាក់ឌុបតាមពិតទៅចំណុចមួយនេះគឺខ្ញុំបានលើកវាទៅនិយាយនៅក្នុងវីដេអូមួយដាច់ដライតែម្ដងអញ្ចឹងបើសិនជាគ្រាយើងចង់ស្វែងយល់អំពីចំណុចមួយនេះឲ្យកាន់តែស៊ីជម្រៅគ្រាយើងអាចទៅទស្សនាវីដេអូនោះរបស់ខ្ញុំបានខ្ញុំចាំបានថានៅការនោះអ្វីដែលខ្ញុំខ្លាចជាងគេនៅពេលដែលខ្ញុំធ្លាក់បាក់ឌុបគឺជាការខកចិត្តរបស់ក្រុមគ្រួសាររបស់ខ្ញុំមកលើរូបខ្ញុំផ្ទាល់តែម្ដងដោយសារតែខ្ញុំមើលឃើញពីការរំពឹងទុករបស់ឪពុកម្ដាយរបស់ខ្ញុំរបស់បងប្រុសរបស់ខ្ញុំថាខ្ញុំនឹងអាចជាប់បាក់ឌុបបានហើយពួកគាត់រំពឹងខ្ពស់ខ្លាំងមែនតើអញ្ចឹងគឺខ្ញុំអត់ចង់ឲ្យពួកគាត់ខកចិត្តខកបំណងទេអញ្ចឹងដាច់ខាតខ្ញុំត្រូវតែខំប្រឹងខ្ញុំត្រូវតែធ្វើយ៉ាងម៉េចដើម្បីជាប់បាក់ឌុបតែម្ដងហើយរឿងដែលខ្ញុំខ្លាចជួបបន្ទាប់នោះគឺជាការទៅរៀនទី12មួយឆ្នាំទៀតនៅពេលហ្នឹងខ្ញុំចេះតែអង្គុយគិតថាបើសិនជាខ្ញុំធ្លាក់មែនហើយខ្ញុំត្រូវទៅរៀនទី12មួយឆ្នាំទៀតច្បាស់ណាស់ថាខ្ញុំនឹងត្រូវទៅរៀនមួយសិស្សប្អូនរបស់ខ្ញុំហើយខ្ញុំគិតបដាខ្ញុំអៀនខ្លួនឯងបដាហើយខ្ញុំអត់ចង់ជួបរឿងមួយនឹងតតែសោះហើយមិនមែនមានរឿងតែពីរហ្នឹងទេគឺមានរឿងជាច្រើនទៀតដែលខ្ញុំគិតថាវានឹងកើតឡើងបើសិនជាខ្ញុំធ្លាក់បាក់ឌុបហើយសុទ្ធសឹងតែជារឿងដែលខ្ញុំអត់ចង់ជួបទាំងអស់តែម្ដងអញ្ចឹងវិធីសាស្ត្រតែមួយគត់ដែលធ្វើឲ្យខ្ញុំអាចរត់គេចពីនៅបញ្ហាដែលខ្ញុំអត់ចង់ជួបទាំងអស់នឹងបានលុះត្រាតែខ្ញុំអាចជាប់បាក់ឌុបហើយដើម្បីជាប់បាក់ឌុបបានគឺខ្ញុំត្រូវតែខិតខំប្រឹងប្រែងរៀនសូត្រឲ្យខ្លាំងតែម្ដងស
សម្រាប់មកវិញនេះវាគ្រាន់តែជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំតែប៉ុណ្ណោះហើយខ្ញុំចង់ចែករំលែកវាទៅកាន់គ្នាយើងដែលកំពុងតែត្រៀមខ្លួននៅក្នុងការប្រឡងបាក់ឌុបនៅក្នុងឆ្នាំនេះតែម្ដងខ្ញុំសង្ឃឹមថាគ្នាយើងនឹងអាចចាប់បាននៅអ្វីមួយដែលថ្មីអ្វីមួយដែលពិសេសចេញនៅក្នុងវីដេអូនេះតែម្ដងអញ្ចឹងនៅចង់បញ្ចប់នៅវីដេអូនេះក៏ខ្ញុំអត់មានត្រូវបន្ថែមឲ្យបានច្រើនក្បោះក្បាយដែរហើយក៏សូមបិទបញ្ចប់វីដេអូនេះនៅត្រឹមនេះតែម្ដងអញ្ចឹងគណៈពេលនេះដែរខ្ញុំបាទ Marbony ក៏សូមអរគុណគ្នាយើងដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់តទៅនេះខ្ញុំបាទ Marbony សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយ